Ok, hello, so today nè tao thấy là ngày smart công makan channel Dara GKX. Nó cứ ngày này cứ nhung miên website muối sầm rập đại dương ai đo cảประเภทជាកាក់ច្រើនបានគឺគ្រប់កាក់ទាំងអស់អ្នកទាំងនេះគឺ website មួយនេះគឺយើងចូលឈ្មោះដំបូងគឺគេ free ឲ្យយើង500លក្ខណៈថា500 coin ហើយយើងមើលតែវីដេអូតែ3 4វីដេអូគឺយើងអាចដកបានហើយហើយសម្រាប់ website នេះបានwebsite នេះដែរអ្នកទាំងនេះចង់ចូលឈ្មោះអ្នកទាំងនេះគាត់នឹងចុច link នៅក្រោម description យកមកចុច link មកវានឹងរត់ចូលមកត្រង់តម្រងបែបហ្នឹងដែលមានឈ្មោះថា website នេះមានឈ្មោះថាដក Dumac អ្នកទាំងគ្នាគឺវាឈ្មោះនឹង Dumac ដល់ចឹងដើម្បីថាចូលឈ្មោះជាមួយនឹង website មួយនេះបានវាចេញជាតម្រងបែបហ្នឹងយើងចុចពាក្យត្រង់កន្លែងដែលថានេះនេះចុចចូលឈ្មោះអ្នកទាំងនេះមើលទៅគឺទូរស័ព្ទខ្ញុំគឺគេបកខ្មែរណាអូខេឥឡូវយើងចុចពាក្យថាចូលឈ្មោះរួចរាល់យើងអស់មកខាងក្រោម scroll មកខាងក្រោមបន្តិចកន្លងទី1គឺយើងបំពេញនៅជាឈ្មោះបំពេញឈ្មោះយើងណាបំពេញឈ្មោះយើងឈ្មោះអីដែលយើងចង់ចូលឈ្មោះជាមួយនឹង website មួយនេះឥឡូវអ្នកទាំងគ្នាចង់ដាក់ឈ្មោះអីដាក់ឈ្មោះអ្នកទាំងគ្នាមកហើយមួយទៀតគឺនៅកន្លងទី2គឺនៅបំពេញនៅ email របស់អ្នកទាំងគ្នាណា email នៅក្នុងទូរស័ព្ទរបស់យើងបំពេញ email ដែលទទួល email ហ្នឹងទទួលបានសារបានណាមិនមែនថា email យើងទុកទូរស័ព្ទផ្សេងហើយយើងយកមកចូលឈ្មោះឯងគឺយើង email នៅក្នុងទូរស័ព្ទយើងហើយនៅខាងក្រោមនេះគឺ password ដែលយើងដាក់ login ជាមួយនឹង website មួយហ្នឹងណាដែលយើង login ជាមួយ website មួយហ្នឹងហើយអានេះគឺយើងបញ្ជាក់ម្ដងទៀតមក password 12ហ្នឹងឲ្យដូចគ្នាណាពីរហ្នឹងគឺធ្វើម៉េចយើងដាក់ឲ្យដូចគ្នាដើម្បីយើង login បានបើអញ្ចឹងយើង login អត់កើតទេហ្នឹងហើយសម្រាប់នេះគឺយើងដល់ពេលយើងដាក់រួចរាល់ហើយអ្នកទាំងគ្នាគ្រាន់តែចុច tick កន្លែងហ្នឹងមួយហើយចុចពាក្យកែកាប់ឆាគេមកហ្នឹងហើយឲ្យយើងចុចកែកាប់ឆាគឺគេនឹងឲ្យយើងរើសក៏តែដោយសារតែខ្ញុំមានបានការកែរួចរាល់ហើយដល់ទៅបើពេលទៅយើងចុចតែពាក្យចូលឈ្មោះហើយរួចចូលឈ្មោះរួចហើយអ្នកទាំងគ្នាគាត់ទៅចូលទៅកាន់ email របស់អ្នកទាំងគ្នាមកព្រោះយើងចុចចូលឈ្មោះគឺគេផ្ញើទៅកាន់ email របស់យើងណានេះគឺទី1គឺយើងគេផ្ញើមកដើម្បីយើងលក្ខណៈថាយើងនេះគឺដើម្បីយើងបញ្ជាក់នៅemail របស់យើងបើជារបស់យើងពិតប្រាកដចឹងណាហើយគឺយើងគ្រាន់តែចុច link មក link ហ្នឹងដើម្បីវានឹង load ទៅក្នុង website ដើម្បីយើងលក្ខណៈថាយើងនេះបានណាដើម្បីថាយើងនឹងលក្ខណៈថាយើងបញ្ជាក់បានហើយអូខេបន្ទាប់ពីចុចហើយគឺយើងនឹងអាច login ជាមួយបានហើយណាមុននឹងយើង login យើងធ្វើម៉េចយើងទៅបញ្ជាក់សិនណាឥឡូវខ្ញុំសុំ log ចូលបន្តិចព្រោះខ្ញុំមាន account រួចរាល់ហើយដូច្នេះខ្ញុំអត់បានធ្វើការចុចឈ្មោះម្ដងទៀតទេណាអូខេឥឡូវខ្ញុំសុំចុចពាក្យនេះហ្នឹងអូខេឈ្មោះរបស់ខ្ញុំច្រឡំវាយខូននេះដល់សុំហ្នឹងហើយបន្ទាប់ពីយើងបានចុះឈ្មោះរួចរាល់យើង log in ចូលមកក្នុង website នឹងរួចរាល់ហើយគឺកន្លែងនេះគឺយើងគេព្រាយើងចំនួន500កាក់គឺ500កាក់អ្នកទាំងគ្នាគឺរៀងច្រើនដែរហើយសម្រាប់ដែលយើងរកប្រាក់ចំណូលជាមួយនឹង website មួយនេះគឺយើងអាចចុចត្រង់កន្លែងរូបត្រី3ទាំងនេះអូខេអ្នកទាំងអស់គ្នានឹងឃើញហើយគឺយើងមើលមកពីលើគឺជួរទី2អ្នកទាំងគ្នាអូខេចុចចូលជួរទី2ហើយសម្រាប់ការរកប្រាក់គឺអ្នកទាំងគ្នាគ្រាន់តែចុចពាក្យត្រង់កន្លែងនេះ sorry អ្នកទាំងគ្នាគ្រាន់តែចុចពាក្យត្រង់កន្លែងនេះគឺរូបផ្នែកនេះគឺយើងមើលនៅពាណិជ្ជកម្មរបស់គេគឺខ្ញុំមិញហ្នឹងគឺខ្ញុំបានមើលត្រឹមតែ4ពាណិជ្ជកម្មឯងគឺខ្ញុំនឹងទទួលបាន1000មួយលក្ខណៈថាគម្រប់1000កាក់អ្នកទាំងគ្នាដល់អញ្ចឹងខ្ញុំអាចដកបានគឺ1000កាក់យើងអាចដកបានទេអ្នកទាំងគ្នាហើយនេះគឺចំនួននាទីគេអ្នកទាំងនេះគឺ5វិនាទីយើងទទួលបាន 17.5 កាក់ណាឥឡូវយើងដើម្បីមើលយើងគ្រាន់តែចុចពាក្យត្រង់នេះ
ok rừng nè tao nghe cái lệnh mơ nè tí ní viên đừng lột nè cứ viên đừng lột nè tao nghe chăm mơ tới chăm bình tĩnh tới nó này à lời viên còn một tờ thưa ca lô đấy nè tao nghe mơ tới ok mình tôi bị viên lột chop cứ nè tao nghe cái lệnh mơ cặp cha bỏ kê nè cứ dừng rồi hả khâu kế nè biệt miền 4 chân dừng do nè khâu kê cứ do cả đá này cứ việc khâu kê nè cứ dừng do cho bị lơ bia ok cho bị lơ bia máu dừng trên màu vân trên bia cái website board kia nữa ok này cứ đọc bấm pal cho pram cứ cái ban nhà dương ấy nè cứ là cái nào châu cả bộ bò dương này cứ ở lỡ mà nhung miền sồn sồn lỡ cứ nhung đừng mơ mũi tiệt đầm bay ở nhà tao nè mơ mũi tiệt nè ok nè chăm mơ về cặp bông tại đào thì tới cứ là cái này thật kỳ chỉ khăn này nó về mình mà trên tí bà sân trên tí cứ nhom ọt bằng hàng thế nè nó ngay không một ngày cứ dương con tầm mơ trăm tay mà thay dương châu mà mơ mà đong mà thay dương châu mà mơ mà đong sầm bà sân trên một khai cứ dương ai tụ bàn được cả cho mình tên mình tha cả dương như đúng tới dương ban cướp cả thằng o mình tha cả ấy có dương ai lẽ cái này thay dương ít chơi bàn đáy ok nè tao có thể còn lệnh mới tới cứ ní cứ làng hay nè cứ làng sam sập ram ấy mình để xa nhom mình nâng cứ để xa tại viên ở sồn sồn nâng ai cứ nè tao thấy cứ website ní cứ vì luôn mình tên á xâm rạp rồi lối vì như đúng tới bà xin về website xanh cứ lệ nạ tha tôi tại dương nâng đi khoai vía từ vì lột làng á còn tại website ní cứ rồi luôn mình tên hay mới tiết cứ dương ai trách này luôn xâm ai chất dương ai giờ lệ nạ tha rồi một phép dương rồi một phép có dương ai từ tô ban nơi bạ chầm nô đôi kia ní dương bà xin chỉ dương rồi một phép dương trách lành sai về nơi cắm okสำหรับการใช้เป็นกิจกรรมเนี่ยตอนนี้อาจจะนี่ออสโตรตะกราวดูจีมันแมงกลายนั่งเต้นอะไรเนี่ยนั่นเดี๋ยวเราจำมาเพลงนั่งให้เนี่ยตอนนี้กรอนเนี่ยตอนนี้โจมเอานี่ตรงอะไรนี้จุดเตะใบดำใบยังแต่ยอลิงดำใบเธอกาโจชัวบ้านดำใบยอลิงมอดำใบกียังนายนวมสมัยเจ็กนะยังจุดปีเลอเตียงกรุบเรานั้นรูปเนี่ยกานั้นโอเคให้ยังสโตรตะกราวมตื้อนั่งไงยังสโตรตะกราวมะcứ dương stroll từ cầu mà om á cứ dương đừng khơi ní dương này nè cứ chia link bỏ dương nữa nó ngày này tao thấy con là copy link nâng do tao kê cho chúng tam dương máu cứ dương đừng từ tụ bàn từ phê rồi cứ dương từ tụ bàn đọc phê rồi từ 1.5 phê rồi nè ok nó ngày cứ website nó cứ nó cứสำหรับการรอฟรีคือมีแต่ปันนังเตะแต่สำหรับการดอกประเนี่ยตอนนี้อาจจะโจมาตรองกันlại mớiโจมากันlạiรูปบิตคอยน์เนี่ยรูปดูบิตคอยน์นึงนี่คือเชียร์วัตถุรูปบ่ยังนะยังโจมากันlạiวัตถุรูปสันเมาส์นั่งไงจะมือตะเกียเอาอยู่มุมเป็นไอ้อันโอเคโดยเฉพาะเมียนเต้นะเธอจะไปประวัติรูปคือเกียรติเอายังบุกไปยังเต้นั่งให้สำหรับการดอกประเนี่ยในกรณีจุดเปียกันลายนี้คือดอกการดอกประโอเคอะไรคือนี่คือจะการไหนน้องบอกเกนะคือยังไอดอกบานยังไอดอกบานนะอันนั้นบาสันจะกะบอยืงเนี่ยกะบอยืงในครองกระบอกลอยเนี่ยตอนนี้คือกระบอกนี่คือบรรเลนบอยืงเมียนจำนวนหมุนปอนกะคือกลายอันนี้คือเวียนหนึ่งเจนเอายืงดอกปลายก็มันใต้ได้ซาแต่ยมเมียนอัดครบแต่จังคืออัดเวียดเจนเตนั่งไงนี่คือยืงไอดอกบานตือกะแบบนี่กะใบนั้นดอกตือบิตคอยน์hayนั่งบิตคอยน์ค้าhay mùi tiết đo khai
ហើយនេះគឺជាប្រភេទកាក់ដែលយើងអាចធ្វើការដកបានទៅណាហើយសម្រាប់ website មួយនេះគឺវា support ជាមួយនឹងកាបូបលុយនេះកាបូបលុយFaucet Pay ក៏អីគេទេនេះខ្ញុំសូវចេះអានទេអ្នកនរគ្នានឹងតែកាបូបលុយមួយនេះគឺយើងអាចបង្កើតបានគឺយើងគ្រាន់តែចុច search ទៅចូលទៅកាន់ YouTube គ្រាន់តែអ្នកនរគ្នា search ទៅរបៀបបង្កើតកាបូបលុយមួយនេះគឺមានគឺគេមានវីដេអូសម្រាប់បង្រៀនយើងណាគឺវាមានវីដេអូច្រើននេះដូចជានេះគឺជា channel របស់បង Smart Clinical យកកាក់ free បាទបានលឿនហើយសម្រាប់បង្ហាញចែកជូនទៅកាន់បងប្អូនបាទពីរបៀបក្នុងការបង្កើតកាបូបលុយបាទ full safe pay ដែលជាកាបូបលុយ អូខេ full safe pay ហ្នឹងហើយកាបូបលុយហ្នឹងគឺយើងអាចដកបានណាគឺយើងអាចបង្កើតបានអ្នកទាំងនេះគ្រាន់តែចូលទៅមើលនៅវីដេអូរបស់បងហ្នឹងទៅគឺអ្នកទាំងគ្នាអាចធ្វើបានហើយគឺខ្ញុំទុំដកអីណាអ្នកទាំងនេះគឺខ្ញុំមាន 1000 កាក់គឺខ្ញុំមានដ្រូនខ្ញុំដកពីកាក់ដ្រូននេះគឺខ្ញុំបានបង្កើតនៅកាបូបលុយនោះហើយគឺខ្ញុំបានដកទៅកាបូបលុយមួយនោះគឺវាចូលពិតប្រកបមែនអ្នកទាំងនេះឲ្យតែយើងមានចំនួន 1000 កាក់កន្លែងមិញគឺយើងអាចដកបានហើយនៅក្នុង balance របស់យើងមាន 1000 កាក់គឺយើងនឹងអាចដកបានហើយអ្នកទាំងនេះហើយការដកប្រាក់គឺវាអត់មានអីពិបាកទេណាអ្នកទាំងនេះចាំពេលលើកក្រោយគឺខ្ញុំមានកាក់ចំនួន 1000 កាក់ខ្ញុំនឹងធ្វើវីដេអូប្រាប់អ្នកទាំងនេះពីការដកប្រាក់ម្ដងទៀតហើយឥឡូវខ្ញុំនឹងទៅបង្ហាញអ្នកទាំងនេះអំពីការលុយដែលខ្ញុំបានទទួលពី website មួយនេះខ្ញុំទុំបង្កើតនៅកាបូបលុយមួយនោះនេះ full safe pay ហ្នឹងអូខេនេះឥឡូវនេះគឺខ្ញុំបានបង្កើតរួចរាល់កាបូបលុយមួយហ្នឹងគឺឥឡូវយើងចូលទៅកាន់ទៅមើលនៅនេះជាប្រភេទដែលកាក់ទាំងអស់ដែលគេផ្ទុកណានេះគឺខ្ញុំទទួលបាននៅកាក់ដ្រូននេះគឺខ្ញុំដកបានពី website មួយហ្នឹងមិញគឺខ្ញុំទទួលបានប៉ុណ្ណឹងខ្ញុំដកជាកាក់ដ្រូនអ្នកទាំងនេះគឺយើងអាចដកបានទាំងអស់ណាដែលវា support ជាមួយនឹង website មួយហ្នឹងគឺអ្នកទាំងនេះអាចដកបានទាំងអស់សម្រាប់ website មួយហ្នឹងហើយនេះគឺអត់មានអីពិបាកទេក្នុងការដកប្រាក់ហ្នឹងហើយចាំពេលដែលខ្ញុំមានលុយគឺខ្ញុំនឹងធ្វើការដកចេញពី website មួយហ្នឹងដើម្បីឲ្យអ្នកទាំងគ្នាមើលនៅវិធីដកប្រាក់ងាយនេះសំខាន់អ្នកទាំងគ្នារកឲ្យគ្រប់ 1000 សិនរកពេលរកគ្រប់ហើយអ្នកទាំងគ្នាចាំមើលវីដេអូខ្ញុំនឹងធ្វើការដកប្រាក់ឲ្យអ្នកទាំងគ្នាមើលទៀតពី website មួយហ្នឹងហើយឥឡូវគឺវីដេអូនេះខ្ញុំសូមចាប់ត្រឹមហ្នឹងសិនចាំជួបខ្ញុំនៅវីដេអូបន្ទាប់បើសិនជាប្រហែលជាវីដេអូដកលុយឯងអូខេហ្នឹងហើយជាចុងក្រោយអត់មានអីច្រើនទេគឺសូមអ្នកទាំងគ្នាគ្រាន់តែជួយចុច like វីដេអូហ្នឹងហើយជួយចុច subscribe នៅ channel របស់ខ្ញុំអ្នកមួយផងអ្នកដែលថ្មីណាអូខេបាយអ្នកទាំងគ្នា